ស្ដេចបារមីប៉ាគ្នាហើយលោកតាសេនាប្រមុខហៅអ្នកខ្មៅហៅគ្រូមហាជ័យមកសាកល្បងវិជាលេងទឹកដៅក៏ដូចជាមានការចាក់បបោមាត់នឹងដើរលើភ្លើងជាដើមបងប្អូនជាទីគោរពរាប់អានតើគ្រូមហាជ័យនិងគ្រូមហាជុំហ៊ានដែរឬទេស្របពេលដែលលោកតាសេនាប្រមុខហៅអ្នកខ្មៅដែលជាស្ដេចសៀកដល់ល្បី គេបានបបួលគ្រូមហាជ័យដែលអួតអាងថាមានបារមីស្ដេចនាគឃុំគ្រងតែស្ដេចនាគហាក់បីដូចជាចាញ់ក្បាច់ពួរមិនឃើញស្ដេចនាគលោតទឹកតល់តែសោះយើងធ្លាប់តែឃើញនាគនៅក្នុងទឹកនាគមិនដែលនៅលើគោកដោយគ្រូមហាជ័យចាញ់ក្បាច់ពួរអួតថាក្បាច់នាគ ហើយមិនដែលឃើញលោតចូលទឹកនោះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការងឿងឆ្ងល់បើសិនជាបារមីស្ដេចនាគមែនគួរណាតែលោតចូលទឹកពីព្រោះថានាគរស់នៅក្នុងទឹកបើពស់ពិតជារស់នៅលើគោកពិតប្រកបមែនអញ្ចឹងឯងរឿងងឿងឆ្ងល់ប៉ុណ្ណេះហេតុអ្វីបានជានាគនឹងមិនព្រមរស់នៅលើទឹកមករស់នៅលើគោកធ្វើអីហើយចាញ់ក្បាច់មើលតែក្បាច់ពស់ វាបង្កើតឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់រួចទៅហើយនៅឈ្មោះគ្រូមហាជ័យនិងគ្រូមហាជុំដែលគ្រូមហាជ័យនេះត្រូវបានគេស្គាល់ថាជាគ្រូកាប់មិនមុតដុតមិនឆេះផ្លុំផេះមិនហុយហៅខ្យល់ហៅភ្លៀងហៅផ្គររន្ទះជាចុងក្រោយគឺហៅទាំងរន្ទះបាញ់ទៀនដែលលោកគ្រូខ្មែរម្នាក់នេះ ដែលកាន់បារមីស្ដេចនាគចំណែកលោកគ្រូនឹងត្រូវបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីលោកគ្រូបានប្រាប់ថាគ្រូអាចហៅខ្យល់ហៅភ្លៀងគោរន្ទះនិងក៏ដូចជាហៅខ្យល់កន្ត្រាក់បានថែមទៀតផងហើយមិនត្រឹមតែប៉ុណ្ណោះបើយោងទៅតាមការបញ្ជាក់របស់លោកគ្រូខាងលើនាពេលកន្លងទៅជាពិសេស ក្រោយពេលដែលចេញមកបញ្ជាក់ហាក់បីដូចជាមានរិទ្ធិបារមីខ្លាំងពូកែអស្ចារណាស់ខ្លួននឹងជាអ្នកសុំទឹកភ្លៀងសុំខ្យល់កន្ត្រាក់និងខ្យល់សុំផ្គររន្ទះជាដើមឲ្យភ្លៀងជោគជាំព្រមជាមួយនឹងខ្យល់កន្ត្រាក់និងផ្គររន្ទះធ្វើឲ្យខូចខាតផ្ទះសំបានពលរដ្ឋយ៉ាងច្រើននៅក្នុងរដូវកក់ខែភ្លៀងមួយមេយ៉ាងណាមិញអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងជាងនេះទៅទៀត គឺនៅក្នុងពេលកម្មវិធីស្រាប់តែគ្រូមហាជ័យប៉ះជាមួយនឹងគ្រូមហាជុំត្រូវបានបារមីស្ដេចនាគចូលសន្ធិដ្ឋហើយបាននាំគ្នារួមលើគោកឡើងផ្អើលដោយចាក់ក្បាច់នាគក៏ដូចជាចាក់ក្បាច់ពស់ក្បាច់អន្ទង់អញ្ចឹងដែរហើយនៅក្នុងនោះផងដែរធ្វើឲ្យមហាជននឹងសម្ដែងនូវការមិនពេញចិត្តយ៉ាងខ្លាំង ពីព្រោះថាបារមីស្ដេចនាគគួរណាតែលោកគ្រូទាំងពីរនឹងនាំគ្នាលោតទឹកប្រកែកប្រកិនក្នុងទឹកទើបវាត្រូវក្រោយពីឃើញបែបនេះស្រាប់តែមហាជននាំគ្នាសម្ដែងនៅការហួចចិត្តគ្រប់គ្នានិងអ្នកខ្លះនឹងបានចូលទៅខមមិននិគុណខ្លាំងៗទៅកាន់គ្រូមហាជ័យនិងគ្រូមកក្រាស់ដោយតម្រៃទឹកនិងគ្រូមហាជុំថាពួកបំពល់សង្គមថែមទៀតផង ទន្ទឹមនឹងគ្នានេះផងដែរដោយសារតែបារម្ភគ្រូមហាជ័យខ្លាំងពេកក៏ស្រាប់តែលោកតាសេនាប្រមុខនាគខ្មៅចង់ដឹងមហិទ្ធិឫទ្ធិនិងចង់ជួបជាមួយគ្នានេះដោយសារតែសេនាប្រមុខនាគខ្មៅក្នុងនាមខ្ញុំជាអង្គព្រះស្នងលោកតាសេនាប្រមុខនាគខ្មៅដោយការគោរពខ្ញុំសូមអញ្ជើញ លោកគ្រូមហាជ័យមកសាកល្បងមុនវិជាការដោយល្បីថាលោកគ្រូនឹងពូចពងនាអញ្ចឹងខ្ញុំដាក់អង្ស្នងយានមកសម្ដែងរឹតដូចជាលេងទឹកដៅកាត់អណ្ដាតនិងចាក់បំពង់កក៏ដូចជាចាក់មាត់ដើរលើភ្លើងជាដើមដោយការគោរពសូមលោកគ្រូដើម្បីបញ្ជាក់ពីភាពបរិសុទ្ធ នៃបារមីពិតប្រកបតើលោកគ្រូហ៊ានទេដោយក្តីគោរពពីខ្ញុំអញ្ជើញដោយសេរីថ្ងៃណាក៏បានដើម្បីបញ្ជាក់ពីភាពបរិសុទ្ធនៃជំនឿកុំឲ្យបងប្អូនមានការសង្ស័យពាក់ព័ន្ធជាមួយនឹងរឿងនេះយើងមានតែរងចាំមើលម្ដងមើល
Thái cử mà hai chị chẳng các bạch bùa rực các bạch ẩn tông ní hiên này rồi tì. Đối chân nó bỏ ra miên nì miên phần năng. Đàm bây tổ tù bàn ở bỏ ra miên tâm mây bằng thêm tiết xôm subscribe nâng like.